សូម បងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel សេវាវត្តទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗផ្លែផ្លែជារៀងរាល់ថ្ងៃសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube គ្នាបាទពេលនេះតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននេះគឺមានចំណងជើងថាពីរនាក់បងប្អូនល្បីចេះជាងភាសាត្រៀមខ្លួនមកភ្នំពេញហើយ បាទមុននេះបន្តិចមានដំណឹងល្អមួយសម្រាប់កុមារបងប្អូនល្បីថាចេះជាង 10ភាសាគឺកុមារថុចសាលីនិងកុមារថុចទឹកស្ចាដែលលក់វត្ថុអនុស្សាវរីយ៍ឲ្យភ្ញៀវទេសចរនៅប្រាសាទតាព្រំគឺពួកគេនឹងត្រូវនាំមកកាន់រាជធានីភ្នំពេញនៅក្នុងពេលឆាប់ៗនេះហើយបានការចុះផ្សាយរបស់ TV Facebook ថាលោកសវណ្ណរិទ្ធីបានជូនកុមារ ថុចសាលីនិងប្អូនដែលមានឈ្មោះថាថុចតាត់ជាទៅជួបនៅមន្ត្រីសាខាកាកបាទក្រហមខេត្តសៀមរាបហើយនាទីនោះគេបានចាត់ចែងជូនដំណើរប្អូនប្រុសទាំងពីរមកកាន់ទីស្នាក់ការកាកបាទក្រហមកម្ពុជារាជធានីភ្នំពេញហើយដើម្បីជួបលោកជំទាវម៉ែននារីសភ័ក្រ អគ្គលេខាធិការរងទី1កាកបាទក្រហមកម្ពុជាជាបន្តទៀតតែលទ្ធផលយ៉ាងណានោះនឹងមានការផ្សព្វផ្សាយជូនដំណឹងបន្តទៀតផងដែរកុមារាថុចសាលីបានធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងនៅក្នុងបណ្ដាញប្រព័ន្ធសង្គម Facebook TikTok ទេគឺថែមទាំងនៅលើបណ្ដាញសារព័ត៌មានក្នុងស្រុកសារព័ត៌មានចិន ថៃម៉ាឡេស៊ីនិងធ្លាយដល់អឺរ៉ុបទៀតផងបន្ទាប់ពីរូបគេបានបង្ហាញសមត្ថភាពនិយាយភាសាបរទេសជាង 10 ដើម្បីទាក់ចិត្តភ្ញៀវទេសចរជាតិម៉ាឡេស៊ីម្នាក់ឲ្យជួយទិញវត្ថុអនុស្សាវរីយ៍នៅប្រាសាទតាព្រំនៅក្នុងវីដេអូសន្ទនាជាមួយនឹងភ្ញៀវទេសចរនារីខាងលើដែលល្បីនោះកុមារសាលី គឺបាននិយាយពាក្យសរសើរភៀវផងនិងរៀបរាប់ពីការលក់ដើម្បីរកប្រាក់ទៅរៀនផងសាលីមានអាយុ 14 ឆ្នាំគឺបានរៀននៅថ្នាក់ទី 9 ដោយរៀនពេលព្រឹកហើយពេលថ្ងៃទៅជួយលក់ម្ដាយនៅឯប្រាសាទតាព្រំនិងពេលល្ងាចទៅលក់នៅឯប្រាសាទភ្នំបាខែងដោយរកចំណូលចន្លោះពី 20,000 ទៅ 40,000 រៀល ក្នុងមួយថ្ងៃ សាលីក៏មានបងប្អូនម្នាក់ទៀតឈ្មោះថុចតាត់ជាអាយុ 11 ឆ្នាំអាចនិយាយបាន 12 ភាសាក្នុងការទាក់ចិត្តភ្ញៀវឲ្យជួយទិញវត្ថុអនុស្សាវរីយ៍ហើយរួមគ្នារកជួយដោះបំណុលឪពុកម្ដាយប្រមាណជា $50,000 ឯណោះបាទនេះគឺជាព័ត៌មានថ្មីមួយដែលពាក់ព័ន្ធជាមួយនឹងក្មេងប្រុសនៅឯខេត្តសៀមរាបដែលលក់ អនុវត្ថុអនុស្សាវរីយ៍នៅតាមប្រាសាទតាព្រំផងដែរបាទគឺពិតជាគួរឲ្យស្ញោចសរសើរមែនតើដល់ពួកគាត់ដែលគាត់ចេះនិយាយជាង 10 ភាសាគឺបងប្រុសគឺ 15 ភាសាគឺប្អូនប្រុស 12 ភាសាបាទនេះគឺជារឿងមួយដែលគួរឲ្យស្ញោចសរសើរចំពោះក្មេងប្រុសទាំងពីរ គឺមនុស្សធំមិនអាចនឹងងាយធ្វើបានទេគឺមិនងាយតែម្ដងបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា